បាទអនុញ្ញាតសូមគ្រប់នឹងជម្រាបសួរប្រិយមិត្តដែលខ្ញុំកំត្រូលរកកັບផ្សាយរបស់ខ្ញុំបាទផ្ទាល់តែម្ដងបាទខណៈនេះដែរខ្ញុំហោរកំពុងតែស្ថិតនៅក្នុងភូមិថ្លោឃុំភូមិធំឃុំថ្លោស្រុកស្វាយជ្រុំបាទនៅខេត្តស្វាយរៀងតែម្ដងប្រពន្ធទូរទស្សន៍ស្នេហ៍កញ្ចក់មើលសួរអូនអត់ជិះលឺឡានហ្នឹងឯងអូនហើយលឺឡានជិះគ្នាប្រមាណអ្នកដែរអូនមួយអ្នកមួយអ្នកឯងមានរថយន្តធ្ងន់ស្ងោរទេអូនអត់ធ្ងន
បាទយុទ្ធដែរ100ម៉ែត្រហ្នឹងបាទយកឃើញថារយន្តនេះកលាប់នេះតាឯងនេះគឺអត់មានអ្នកណារោដបួសធ្ងន់ធ្ងរទៅដល់អាយុជីវិតឬក៏ធ្ងន់ធ្ងរទៅដល់សង្គ្រោះមិនទាន់ទេគ្រាន់តែដាច់ក្បាលដាច់ដាច់ជើងតែបន្តិចវាមិនដែរបាញ់របួសកលាប់តិចតួចទេនៅគាត់ខ្ញុំនិយាយយកជ្រុលនេះបងប្អូនថាខាងនេះដល់អ៊ូធ្ងន់ដល់វិតរបួសស្រាលទេកលាប់ដៃកលាប់ជើងតែបន្តិចបន្តួចទេបងប្អូនតាបាទ បាទនឹងបងហ្នឹងបាទខ្ញុំលក់ផលសិនអូយបាទនេះទូលរផលតន់តាច់មកកំពុងហ្នឹងបាទគាត់ច្រើនសម្បត្តិគេនិយាយទៅមានវាចាក់កលែកអីផ្សាយមមមកវាលក់ផលលេងបានតែគេដូចយ៉ាងម៉េចក៏តែបងពីយប់ទៅណាបងទៅដល់ពេញនោះលោកតាគាត់ដើរវិញផ្ទះលោកឯងមុំទៅដល់ភ្លឺមកហ្នឹងផ្សាយមិនជន់ជឿពេញ ហើយយើងឃើញថារយន្តកលាប់នេះក៏ដល់ពាក់ផ្លាក់លេខ25 2A 2A ម23 3 ហៅគាត់អ៎ 2A ឯងអញ្ចឹងកាច់ចិនអូនទៅលេងវិឡានេះនោះអូនៅបន្តអូយវិឡានេះចុះវិឡានកើកកូនចេញម៉ូតូឯងទៅមើលមើលវិញអូនអឺសូនហុកមួយ36កៅ6 56 នឹងលេខទទួលព័ត៌មានទាន់ហេតុការណ៍ក្តៅក្តៅអ៊ុនអ៊ុនតែម្ដងមិនថាប្រព័ន្ធខ្ញុំថាព័ន្ធគេទេឲ្យតែតែមកតែផ្សាយទាំងអស់និយាយគ្នាហើយ ឥឡូវយើងឃើញថាគឺសំណាងមែនតែនតែម្ដងគឺសំណាងណាក្នុងករណីមួយនេះគឺកម្ររងរងបានណាគឺមិនថារងរបានទេវាថាសំណាងមែនតែនតែថាវាអត់មានអ្នករងរបួសធ្ងន់ធ្ងរដល់អាយុជីវិតឬក៏រងរបួសធ្ងន់ធ្ងរទៅសង្គ្រោះមិនទាន់អីណាហ្នឹងហើយគឺកលាប់នេះគឺអត់មានរងរបួសធ្ងន់ធ្ងរទេរងរបួសដាច់ដៃដាច់ជើងបន្តិចទួចទេណាគឺឥឡូវឡានគឺយកទៅសង្គ្រោះហើយអឺឡានច្រឡំមនុស្សយកទៅសង្គ្រោះហើយឡានកំពុងតែយកទៅទុកបងប្អូនយើងណា នឹងចឡំតិចជួយបងប្អូនយឺតធ្វើការឡាយផ្ទាល់ធ្វើម៉េចផ្លាស់ផ្លៀងខ្លះធ្វើម៉េចធ្វើការផ្សាយផ្ទាល់វាតែជាខុសហើយបងប្អូនយើងសំបីតែការអនុសរនៅដល់ខុសសំបីខ្ញុំយកអសរក៏អានក៏អានខុសដែរមិនបាច់តែខ្ញុំនិយាយទេសំណាងមែនតែនតែម្ដងបើកបោបងប្អូនយ៉ាអ្នកដែលបើកបោសូមគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាបងប្អូនយើងណាមិនថាគេមិនថាខ្ញុំទេមិនតែខ្ញុំមិនបើកលឿនដែរបើកលឿនទោះយកព័ត៌មានទាន់ហេតុការណ៍នេះក